អមើលយាយបានមួយ មួយ រៀនធ្វើនំត្នោតបងប្អូនហើយក៏បានហើយត្នោតបានហើយម្សៅបានហើយឥឡូវដល់វគ្គបត់កន្ទូង តោង តលតែយាយយាយមកជួយ កូនសិស្ស រៀនសូត្រ រៀនធ្វើ ធ្វើនំត្នោតខ្មែរយើងបងប្អូនហើយម្សិលគេរត់ត្នោតផងគេរត់ដូងផងគេរត់អស់ផងនេះបងប្អូនសកម្មភាពបាទហើយមិនធ្វើតិចតួចទេបងប្អូនយើងធ្វើមួយផ្ទះត្នោតមកកិនម្សៅ ជាន់អាហ្នឹង 10 20គីឡូបាទយើងករឹងអង្គរាំងជ័យដើម្បីធ្វើម្សៅនំត្នោតឲ្យត្នោតម្សិលហើយខាងប្រុសប្រុសគេទៅរដល់ណាដល់ណាខ្លះដល់វាកំពង់ហ៎ យាយមកជួយ ឡង បងប្អូនគាត់អត់ទាន់ចេះបត់កតោងលោកគ្រូក៏មិនចេះដែរមើល YouTube យកឲ្យក្មេងៗរៀនសូត្រធ្វើនំត្នោតតពីលោកតាលោកយាយខ្ញុំចាំមើលលទ្ធផលទាំងអស់គ្នាបងប្អូន។